៉ាយកមកទេបាទកោះស្ទុយដល់ចុយដល់អាទេសួងញៀនមើលដាច់វ៉ាន់ដាច់អីដាច់វ៉ាន់ហ្នឹងមកទូចប៉ះបាទធំអត់ចាយប៉ុន្មានជើងអាចទៅឲ្យគេចោះវ៉ាល់កន្លែងហ្នឹងមកមើលខោតហ្នឹងដល់មកទៅត្រូវដល់មកណាតែមើលម្ដងនឹងទៀតមើលអត់ដល់ពេលលើកក្រោយនឹងអត់ទៅបងនៅទី3បានហើយជួយបើចង់ក៏មិនបែកដិតបានហើយខោះហ្មងហើយលើកលើកវាយមួយទៀតអហើយពេលនេះមួយពីរបីអាចអស់មួយអាចខំអត់ផងទេចង់ម៉ូតូមកអាមនឹងនៅក្នុងអត់ទេជីងបាច់តែមកចង់កូនជួយខំបាត់យើងត្រូវវាយអានេះមុនតែចាំលើកមកនេះវិញទេកុំលើកដែរអរថាចែកបាទណែហេបនិតអ្នកបងហើយបោះបងចាអើយនេះធ្លាយទាំងឡាអញហែងអត់ខុកកន្លែងដែរឯងអត់ដើងនោះមានណាអានោះអត់ស្រួលចេញអានោះអត់ទៅមកប៉ណ្ណានោះមកប៉ណ្ណាហើយអានោះបាត់ឯងបាត់យុគមិញអាលូកនោះអាអញលូកទៅចិត្តធ្លាយងអានោះអត់អានោះអត់ទៅអានោះអត់អានោះអត់អត់ផងនោះធ្លាយនោះអត់អត់ទេអើមកប៉ណ្ណានោះចង់អត់ឲ្យហ្នឹងរវល់ធ្វើម៉ាស៊ីននោះអូអត់ទៀតមានលុយអំអើយអំត្រាក់បាក់មុខមេហ៎ដាក់ទូរស័ព្ទអំមានស្បមកណាស់ហ៎កាទូរស័ព្ទអំមានកាទូរស័ព្ទអូនយកអាអាដៃខ្វះមួយទៀតមកហ្នឹងហើយវិជីចាំទៅអស់លុយហ៎ធ្វើណាខំខំអត់លោកតា2ថ្ងៃហើយណាបើខូច2ថ្ងៃហើយជួយមើលស្អែកមកនេះទៀតស្អែកទៀតចោលទៅស្អែកអីយកតាភ្លាមភ្លាមហ្នឹងបើទៅដល់មុខហ្នឹងទៀតមកចាំជួយជន់ហើយដាក់ឆ្នាំងជាតិតិចមកហាជួយជន់ដែលញ៉ាំហើយលោកញ៉ាំមកផាំងមកផាំងលេងពូយ៉ាងនឹងចាបងឌូថ្ងៃណាទៅខំឌូពវិលថ្មីចាស់បើមកគឺបុកពោឈឺអាយ៉ាទាំងប្រវត្តិរបស់វិញអាប៉ែបើតោះចាញ់ខ្ញុំឯងដាក់មកមកគឺលើកផុតមកតរងកែពុកមិនឯងនោះតជាប់មានអីបែកញៀនកដាភ្លៀងនេះចុកមែនអោះ1 2ចុកអោះ3ហ៎ហ៎អាមិនអស់សៃមកពីយ៉ាន់វាយ៉ាន់ឡាក់ទៅគាត់អស់សៃឡាក់អស់ចុកហេលើនេះដាក់ឲ្យໄວបងពូវាហ្នឹងអត់ទេនេះបាយកណាធំអត់ទេបូនឹងគាត់ចុកមកគាត់បាត់ហើយពូវាហ្នឹងហ៎ដាច់វ៉ាល់ទៅបាត់ហើយហ្នឹងទៅអូអូបានហើយបងអត់បានអ
ប៉ណ្ណឹងអត់បានទេទី4ជាន់ហើយទឹកដាក់ឯងលែងនេះប៉ណ្ណឹងអត់បានទេជាប់ទេមិនឆ្លងមិនឲ្យឃើញទេវាធ្លាយកន្លែងផ្សេងហ្នឹងប៉ុន្តែដល់ពេលយើងបើកទៅហើយឲ្យអត់ដល់ហ្នឹងគេដូរថ្មីអញសុំអាឆ្នាំងអាធំអញកន់កន់ហ្នឹងឃើញចេញបាត់ហើយនេះនេះហ្នឹងហើយហេយកទៅស្ងោស៊ីដាក់លោកឡើងដាក់ឲ្យវាទូចអត់ធន់ហ្នឹងអាយើងសອບហ៎មករហូតគេអត់ការងារទេធុញចលែនមែហើយចលែននេះគេថតឃើញហើយប្រហាប់នេះអស់មកកោះហើយថាថតអត់ធ្វើអាដូចកង់បាញ់លឿនដល់ហើយយើងចាំធ្វើទេហើយបាក់បាច់បដាខ្ទិលហើយជិះថតហើយគុណឯងអាយធ្វើប្រហែល4 5ជុំធ្វើហើយធ្វើហើយទៅ2ទៀតទៅ2ទៀតអើមកចាញ់តាញោទៅ2ទៀតបានកូន3កូនកូនទៀតក្នុងតែនៅខ្មែរຮູ້តន់គ្នានោះបើចេះទៅក្រេតន់ទៅចុយបើនៅក្រេមិនឈៀនមកចាំមុននោះបើឈឺពោះជេរតាលបស្នាអញថាកុំខំខំលឹបសាជុំម្ដងមកបុកជើងខ្ញុំបាក់នាមអស់លីងមកឯងលោជើអាសល់ទៅដល់ផ្ទះអញ្ចឹងអាសល់ទៅផ្ទះអង្គិតទៅអានេះវាធ្វើយ៉ាងក្រាំលើករត់ទៅហួយពីនេះដើម្បីឲ្យយើងលើកនោះយ៉ាងស្ដាំសៃហើយចាក់ហើយដាក់ចូលមកត្រីសៃសៃស្រេកគេហ្នឹងសៃស្រៃលបែងស្រីស្រាពីលីអបាសែឥឡូវគ្មាននេះសែមានកៅអាងអំណាចមានគុណបានឡើងហើយពីនឹងទៅដល់ផ្ទះដើមគ្នានិយាយអាថ្មីគ្រាន់បាយហោះពីនឹងទៅដល់ផ្ទះអេអាថ្មីអញយូអញក្រងទីក្រងទី12ថ្ងៃហ៎មកបាន2ថ្ងៃអាគ្រាន់បាប្រឡងប្រឡងប្រឡងអត់ហើយអត់ដាក់មួយនោះមួយទៀតផងម៉ៃកន្លះម៉ោងទៀតហើយទៀតណាមិនខ្លាចបាត់ទេតែមកទៀតហ៎ហុញហុញឆេអានេះចូលមកតំបន់លើកខនផងពុកបងខាងផេនខាងផេនទៀតចូលទេអ
្អែកតែមានរត់ទៅប្រៃតើអត់ទៅអត់ទៅលើកលើកយោយអត់ចូលមួយវាចូលរបស់ហើយត្រាក់ចូលអាថ្មីដាក់អាថ្មីយកពួកទៀតដាក់មិនកោអាពួកបាញ់មូតាំងពេលអាថ្មីហ្នឹងយកអាថ្មីអាថ្មីនេះវាចូលតែខុសហើយអាក្រុមតែតែវាចាំងេរនេះអាក្រុមវិញមួយគាត់ចូលដូរមកពីអាចូលវាពីគ្រាប់អាថ្មីវាដីចូលចឹងកន្លែងគេអាថ្មីវាតឹងចូលចូលតែជប់ណែតិចផ្ទុំតង់ផ្ទុំអីងាក់តិចណាអត់ចូលដូរមកអញ្ចឹងវាពួកឡើយមកហែកកងហើយឡើយមកដូរកងទៀតអូដូរណាស់ដល់ខ្លាញ់គោឲ្យដោះបណ្ដាលនេះអត់មានខ្លាញ់គោយកមកពុលេងខ្លាញ់គោវាមិនប៉ុណ្ណឹងហើយខ្លាញ់គោឯងហ្នឹងទៅគេទៅហ្នឹងso many much money lot that now right មកនេះចូលសិនអាថ្មីមកថ្មីចូលសិនដល់ពេលនេះស្មើដល់ពេលវាស្មើយើងស្រួលមកអាចាស់ចូលជើងទេជើងហ្នឹងរបស់មកផោះផងហ្នឹងបាល់ឯកាលើបាក់ចាញ់អញលើអេអើបងឯងសងសឹកអ្ហ៎តើមានបេណាចាញ់លុយអីណាស្វាត់ពីពេញហ្នឹងមិញបងឯងលេងចាញ់ឯងឆ្នះហ្នឹងមិញពីកេះដល់ពេលយើងវាយឈ្នះទៅបេណាចាញ់វានៅអ្នកចាញ់ហ្នឹងចាញ់ជាប់មិញឯងចាញ់នេះឈ្នះអត់ទេឈ្នះអត់ទេអាបោកនេះអូឯងមិនលេងមកអើចូលលេងហ្នឹងអាសងឲ្យវាប៉ះសេវាដករហូតអើណាគេឲ្យ4 2ឯងមើល4 2ឲ្យហ៊ានឯងចូលខាងខាង4ទៀតតែឯង3 3បងប្អូនតើដៃហ្នឹងមានណាយើង3នេះយើងមានពុកពីដើមនេះ3ពុកពូមនស្មាននេះតទី4ហ្នឹងមកឯងវាតយកស្មាត់នឹងពេញគេនិយាយមកអូនឯងគេឲ្យគីឡូ4 2មិនងាយមិនឯងនៅខ្ញុំអូយលើកមុំអានោះមុំហើយអាយតែលមោវាសិនហើយតែមកវាអឺបើដាច់ទៅដាក់ដែរហ្នឹងយកឈើយកចេញហ៎ទៅនេះគេវិញហ៎ខុសគ្នាទេអីអីមិនដឹងតែយកអាមូលឲ្យគេវិញហ្នឹងទៅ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 ទ
ឯងមកទៀត